រឿងហេតុដែលអាចកើតឡើងសម្រាប់ឆ្នាំទាំង12ចន្លោះពីថ្ងៃទី6ខែវិច្ឆិកាដល់ថ្ងៃទី3ខែធ្នូឆ្នាំ2021សម្រាប់អ្នកកើតឆ្នាំជូតនៅក្នុងខែវិច្ឆិកានេះអាចមានការផ្លាស់ប្តូរតួនាទីពីផ្នែកមួយទៅកាន់ផ្នែកមួយផ្សេងទៀតដូចនេះសូមប្រុងប្រយ័ត្នបន្តិចលើសកម្មភាពការងាររបស់អ្នកបើការងាររបស់អ្នកត្រូវផ្នែក រឿងមានលទ្ធផលការងារពីមុនមកដល់ពេលបច្ចុប្បន្ននេះល្អត្រូវបានក្រុមហ៊ុនបញ្ជូនទៅសិក្សានៅក្រៅប្រទេសជាដើមម្យ៉ាងទៀតបើនៅកន្លែងការងារនេះអ្នកត្រូវបានថ្នាក់ដឹកនាំលើកកំពស់មុខមាត់ខ្លាំងសូមកុំអំនួតខ្លាំងពេកព្រោះខ្លាចក្រែងសំណាងល្អនឹងមិនបានយូរសម្រាប់អ្នកកើតឆ្នាំឆ្លូវនៅក្នុងចន្លោះពីថ្ងៃទី6ខែវិច្ឆិកាដល់ថ្ងៃទី3ខែធ្នូអ្នកនៅលីវមិនទាន់មានគូអាចនឹងមានឱកាសនៅក្នុងការជួបជាមួយដ
ត្រូវចេះបែងចែកឲ្យបានច្បាស់ថាតើការខ្ចីលុយនោះមានហេតុមានផលនិងចេះវិភាគឲ្យបានល្អិតល្អន់ខ្លាចក្រែងចាញ់បោកអ្នកដទៃនាំឲ្យខាតបង់ប្រាក់កាក់នៅក្នុងករណីនេះប្រសិនជាអ្នកដែលមកខ្ចីនោះមានទំនាក់ទំនងល្អចិត្តដិតខ្លាំងសូមអ្នកផ្ដល់ជូនតាមដែលអាចធ្វើទៅបានតែបើលុយដែលខ្ចីនោះមានទំហំតិចតួចទេគឺអាចឲ្យដាច់តែម្ដងក៏បានដែរកុំឲ្យមានបញ្ហាឆ្លោះគ្នានៅថ្ងៃក្រោយនាំឲ្យបាត់បង់មិត្តភាពសម្រាប់អ្នកកើតឆ្នាំថោះវិញនៅក្នុងខែនេះចំណូលមានការធ្លាក់ខ្លាំងជាងខែមុនមិនត្រឹមតែប៉ុណ្ណោះចំណាយគឺរឹតតែកាន់ឡើងថែមទៀតដូចនេះសូមអ្នកចាយវាយគិតគូរឲ្យបានម៉ត់ចត់បំផុតបើមិនដូច្នេះទេប្រយ័ត្នពេលមានអសន្នណាមួយកើតឡើងហើយត្រូវការលុយក៏ស្រាប់តែអស់លុយរលីងតែអ្នកក៏មិនត្រូវប្រឡែងដៃពីក្នុងអាជីពត្រូវតែខិតខំឲ្យបានខ្លាំងដើម្បីទប់កុំឲ្យចំណូលធ្លាក់ចុះសម្រាប់អ្នកកើតឆ្នាំរោងគឺមានរិស័យធ្លាក់ចុះខ្លាំងរាល់ការងារនានាភាគច្រើនមានបញ្ហាមានឧបសគ្គមករារាំងជាប្រចាំបញ្ហាខ្លះក៏អាចដោះស្រាយបានបញ្ហាខ្លះក៏មិនអាចដោះស្រាយបានទេគឺមានទុកឲ្យពេលវេលាជាអ្នកដោះស្រាយទៅចុះមិនថាបញ្ហាការងារនោះទេសំបីតែផ្លូវអារម្មណ៍របស់អ្នកក៏អាចមានការប្រែប្រួលខ្លាំងណាស់ដែរអាចមូលម៉ៅជាងមុនដែលបញ្ហាផ្លូវអារម្មណ៍នេះបានធ្វើឲ្យប៉ះពាល់ដល់សុភមង្គលគ្រួសារផងដែរដូចនេះសូមរក្សាផ្លូវចិត្តឲ្យបានល្អនិងរកអ្នកប្រឹក្សាពេលជួបបញ្ហាណាពិបាកដោះស្រាយសម្រាប់អ្នកកើតឆ្នាំម្សាញ់អ្នកកើតឆ្នាំម្សាញ់គឺអាចមានបញ្ហាក្នុងគ្រួសារជាពិសេសរឿងទាស់តែងគ្នាក្នុងគ្រួសារដែលរូបភាពទាស់តែងនេះគឺធំខ្លាំងអាចនិយាយបានថាមិនធ្លាប់មានពីមុនមកនោះទេដូចនេះលោកអ្នកគូបបួលសមាជិកគ្រួសាររបស់អ្នកទៅដើរលេងដេកមួយយប់ទៅទើបអាចដោះស្រាយកាយវាសនាបញ្ហានេះបានខ្លះបើមិនបានដើរលេងទេយ៉ាងហោចណាស់អាចចេញទៅហូបអាហារនៅខាងក្រៅមួយពេលឲ្យឆ្ងាញ់ក៏បានដែរសម្រាប់អ្នកកើតឆ្នាំមមីនៅក្នុងពេលនេះផ្លូវអារម្មណ៍មិនសូវល្អប៉ុន្មាននោះទេសម្ពាធការងារខ្លាំងជាងខែមុនហើយសុភមង្គលក្នុងគ្រួសារអ្នកក៏អាចមានបញ្ហាកើតឡើងខ្លាំងណាស់ដែរហើយបើមិនចេះគ្រប់គ្រងអារម្មណ៍ឲ្យបានល្អនោះទេអាចមានបញ្ហាច្រើនជាងនេះទៅទៀតមិនចេះចប់មិនចេះហើយនោះទេគឺមានតែខ្លួនអ្នកទេដែលអាចដោះស្រាយបានមិត្តភ័ក្តិបងប្អូនអ្នកដទៃក៏មិនអាចជួយបានទាំងស្រុងនោះដែរគឺបានត្រឹមតែផ្ដោតជាយោបល់តែប៉ុណ្ណោះដូចនេះសូមរក្សាផ្លូវចិត្តផ្លូវអារម្មណ៍របស់អ្នកឲ្យបានល្អគឺគ្រប់យ៉ាងល្អប្រសើរឡើងវិញសម្រាប់អ្នកកើតឆ្នាំមមែអ្នកកើតឆ្នាំមមែគឺការងារច្រើនជាងមុនមិនថាអ្នកធ្វើការឬអ្នករកស៊ីនោះទេគឺមានការងារច្រើនដែលធ្វើឲ្យអ្នករវល់ខ្លាំងរហូតដល់មិនសូវបានសម្រាកនិងមិនមានពេលគ្រប់គ្រាន់សម្រាប់គ្រួសារនិងខ្លួនឯងនោះទេហើយអ្នកគួរតែឆ្លៀតពេលវេលាខ្លះរៀនសូត្របន្ថែមពីចំណេះជំនាញដែលពាក់ព័ន្ធជាមួយនឹងអាជីពរបស់អ្នកហើយក្រៅពីរវល់ការងារនានាគួរឆ្លៀតពេលសម្រាកឲ្យបានច្រើនសប្បាយឬក៏អាចដើរលេងជាមួយនឹងគ្រួសារឲ្យបានម្ដងក៏រឹតតែល្អបំផុតសម្រាប់អ្នកកើតឆ្នាំបោកអ្នកកើតឆ្នាំបោកគឺសូមប្រុងប្រយ័ត្នលើបញ្ហាចំនួនដែលកើតចេញពីការនិយាយមិនច្បាស់លាស់ដូចនេះនៅក្នុងចំណោមមិត្តរួមការងារឬមនុស្សនៅជុំវិញខ្លួនសូមប្រយ័ត្នមុននិយាយស្ដីចេញទៅព្រោះអាចកើតមានបញ្ហាចេញពីពាក្យសម្ដីតែសូមកុំតតាំងជាមួយបញ្ហានេះដោយកំហឹងអីព្រោះបញ្ហាឬការយល់ច្រឡំនេះអាចស្រាយបំភ្លឺច្បាស់លាស់ដោយពេលវេលានៅក្នុងករណីបើសិនជាមានបញ្ហានោះដោះស្រាយមិនរួចសូមព្យាយាមពិភាក្សាជាមួយដៃគូបញ្ហាហើយនោះដោយសន្តិវិធីបំផុតហាមកុំដាក់ពាក្យប្តឹងទៅថ្នាក់លើឬក៏ទៅតុលាការ
អ្នកកើតឆ្នាំរកាសម្រាប់អ្នកកើតឆ្នាំរកាគឺអាចមានភិរយនៅក្នុងការឡើងតំណែងមុខនីតិផ្សេងផ្សេងតែអ្វីដែលសំខាន់គឺកុំតែហេតុចង់ឡើងតំណែងហើយប្រឹងធ្វើការយកតែមុខយកមាត់ជាន់អ្នកដទៃដើម្បីប្រយោជន៍ខ្លួនឯងកុំអំនុកខ្លាំងពេកព្រោះអាចប៉ះពាល់ដល់អ្នកដទៃដែលនៅជុំវិញខ្លួនអ្នកធ្វើឲ្យគេមិនសប្បាយចិត្តជាមួយយើងនោះទេហើយម្យ៉ាងវិញទៀតចំណូលចំណាយគឺមិនសូវជាមានបញ្ហាចោទប៉ុន្មានទេបើអ្ន
ឆ្នាំចនៅក្នុងពេលនេះគឺរាសីឡើងខ្ពស់សាហាវណាស់ទោះជាពេលនេះលទ្ធផលដែលកើតឡើងមិនដូចទៅនឹងអ្វីដែលអ្នកចង់បានក៏ដោយក៏កុំលោភលន់កុំបាក់ទឹកចិត្តកុំបោះបង់ត្រូវបន្តជំហានដើរទៅមុខនិងញញឹមទទួលយកនៅអ្វីដែលបានកើតឡើងជាលទ្ធផលនៅក្នុងថ្ងៃនេះឲ្យបានច្រើនជាពិសេសអ្វីដែលខិតខំធ្វើតាំងពីដើមខែនេះលទ្ធផលនឹងហុចឲ្យអ្នកឃើញនៅចុងខែជាមិនខានដូចនេះសូមខិតខំប្រឹងប្រែងឲ្យអស់ពីពោះរបស់អ្នកដើម្បីលៀបធំសម្រាប់អ្នកកើតឆ្នាំកុរគឺអាចជួបរឿងស្មុគស្មាញបន្តិចនៅក្នុងកន្លែងធ្វើការដែលរឿងទាំងនោះអាចកើតមានពីការមិនពេញចិត្តជាមួយអ្នកដូចនេះអាចប៉ះពាល់ដល់តំណែងរបស់អ្នកផងដែរឬមួយត្រូវបានគេបញ្ចប់ការងារតែម្ដងក៏មានដែរបើរិស័យជាងខ្សោយដែលបញ្ហាទាំងនេះគឺអាចប៉ះពាល់ដល់កម្រិតជីវភាពរស់នៅរបស់អ្នកដូចគ្នាដូចនេះគឺសូមលើកទឹកចិត្តដល់អ្នកកើតឆ្នាំកុរព្យាយាមគ្រប់គ្រងតែការងាររបស់ខ្លួនឯងឲ្យបានល្អបំផុតអ្នកណានិយាយអីអាក្រក់ពីយើងឲ្យគេនិយាយសិនទៅកុំតបតទៅវិញឲ្យសោះប្រយ័ត្នកັບឆ្នាំបាយ